សូមស្វាគមន៍មកកាន់ Channel Seven TV KH សូមអរគុណសម្រាប់ការចុច Subscribe និងចុចសញ្ញាកណ្ដឹងសូមអរគុណខ្ញុំបាទសូមជម្រាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីនិងកញ្ញាជាទីគោរពនៅថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនតាមអន្តរដាប់អំពីជោគជ័យរសីហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកត្រង់និងអានជូននូវក្បួនហោរាសាស្ត្រទូទាំងសាយដល់ល្បីឈ្មោះដោយនេះសូមពុកម៉ែបងប្អូនខមមិនលេខសំណាង $555និងសរសេរសាធុចំនួន3ដងរួចធ្វើការសាជាញ់ភ្លាមដើម្បីទទួលបានលេខធំជោគជ័យនិងសំណាងតាមចាប់ខ្លួនជារហូតដូចនេះក៏ខាប់ពេលវេលាយូរសូមពុកម៉ែបងប្អូនតាមដានសម្ដាប់ជាមួយខ្ញុំបាទ Seven TV KH ដូចតទៅបំរាម5នៅក្នុងប្រយតនេថ្ងៃសៅរ៍6កើតខែផលគុណឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2023ថ្ងៃនេះឆ្នាំឆុងគឺឆ្នាំខាលឆុងឆ្នាំវកថ្ងៃនេះអាចជួបមិត្តកាត់សម្ភារៈធ្វើចំនួនហាមសានប្រេងនិងសួរសុខទុក្ខការមើលទិសបេះដូងនៃជីវិតក្នុងការធ្វើដំណើរប្រកបមុខរបររកស៊ីផ្សេងផ្សេងអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដូងនៃជីវិតនេះគឺថ្ងៃសៅរ៍នេះនឹងទទួលបានសុខនិងជោគជ័យនៅខាងទិសតសិនបើមើលទិសបេះដូងអស់ជីវិតនៅថ្ងៃសៅរ៍នេះផងកុំចោលចិត្តាទៅទិសឧត្តរធ្វើអ្វីមិនគប់ប្រសាឡើយចំពោះការមើលតាមទំនាយជ័យរឹសក្នុងការអង្គុយឲ្យមានសេរីសុខស្ដីជ័យមង្គលក្នុងការរៀបអភិភិយឬពិធីសែនប្រេតផ្សេងផ្សេងឬបើចង់បានទទួលជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅខាងទិសតាក់សិនបែរមុខទៅរកទិសពាយ័ព្ទទំនាយទីថាការបើការណាប្រតិបត្តិតាមគំរូខាងលើនេះពិតជាទទួលបានជោគជ័យគ្រប់ពេលវេលាទៅហើយចំពោះការធ្វើតាមក្បួនកកបាទជាងក្រឡាក្នុងការចេញដំណើរពីផ្ទះទៅទីជិតឬទីឆ្ងាយប្រកបដោយសំណាងល្អនិងសេរីសុខស្ដីពេញមួយថ្ងៃនៃថ្ងៃសៅរ៍នេះសូមពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងលៀបម៉ោងគ្រូដូចតទៅនេះប្រសិនបើចេញដំណើរពីផ្ទះចាប់ពីមាត់រោងយាវដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោងយប់ព្រឹកជាម៉ោង01មានន័យថានៅចន្លោះម៉ោងនេះជាម៉ោងអន្តរាយមានន័យថាធ្វើចំនួនជួញដូរផ្សេងផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិជាក់ជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីអ្វីមួយឡើយប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកគឺជាម៉ោង04ជាម៉ោងល្អណាស់ល្អធ្វើអ្វីនឹងទទួលបានជោគជ័យទាំងអស់គ្មានគ្រោះកាចអ្វីអាចចូលបានឡើយគឺមានតែទទួលបានលាភបរិបូរណ៍ហោហៀប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលជាម៉ោងកកបាមានន័យថាចន្លោះម៉ោងនេះជាម៉ោងអន្តរាយមានន័យថាធ្វើជំនួយអ្នកជួយដូរអ្វីមួយមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិជាក់ជាមិនខានឬក៏បោះទៅរកស៊ីអ្វីមួយមិនជោគជ័យឡើយប្រសិនបើចេញដំណើរពីផ្ទះម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោងតទេគ្មានអ្វីសោះមានន័យថាមិនទទួលបានលាភអ្វីនិងជួបគ្រោះថ្នាក់អ្វីដែរនៅក្នុងចន្លោះម៉ោងនេះគឺទៅទេទាំងអស់ប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង5ដល់ម៉ោងចូលនន្ទ្រាវិញគឺជាម៉ោង02មានន័យថាគឺជាម៉ោងសុខសេងសាគឺធ្វើដំណើរទៅណាណាគឺទទួលបានសេចក្តីសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទនៅថ្ងៃសៅរ៍នេះសូមធ្វើការបួងសួងឲ្យខ្លាចជាថ្ងៃល្អកុំឲ្យជួបគ្រោះចង្រៃផ្សេងផ្សេងសត្វត្រូវខ្លាចជាមិត្តសូមឲ្យការធ្វើដំណើររបស់អស់លោកអ្នកជួបតែសេចក្តីសុខសេងសាននឹងសូមឲ្យមានលាភទ្រព្យសម្បត្តិបានខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនស្ដាប់ដានសម្ដាប់នៅរិស័យទាំង12ជាមួយ Seven TV KH Channel របស់យើងខ្ញុំដូចតទៅឆ្នាំជ
ូកណ្ដុលមាសនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីតែបានសម្រេចហើយអនាគតខ្លាយជាអ្នកមានយុសៈខ្ពង់ខ្ពស់មកដែលលៀបសំណាងគឺមក5ព្រឹកដល់មក8យប់ពណ៌ដែលលៀបសំណាងគឺពណ៌បៃតងនិងលឿងលេខដែលលៀបសំណាងគឺលេខ27និងលេខ77សូមខមមិន168យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានលុយហូរចោហូរហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំជុចំពោះការរស់នៅប្រចាំថ្ងៃសូមប្រយ័ត្នពាក្យសម្ដីប្រយ័ត្នមានវិវាទជាមួយអ្នកចិត្តខាដោយប្រការណាមួយការប្រកបការងារប្រចាំថ្ងៃមានគេព្យាបាទឥតឈប់ឡើយសូមប្រយ័ត្នជានិច្ចការធ្វើដំណើរទីចិត្តឆ្ងាយគឺមានភាពល្អប្រសើរទាំងទៅនិងមកបញ្ហាស្នេហាចំណែកឯបញ្ហាស្នេហាសេចក្តីស្នេហាកំឡោះក្រមុំគឺជ្រើសរើសគូស្រករពុំសូវល្អទេព្រោះអាចជួបគូកាមច្រើនជាងគូព្រេងចំពោះអ្នកដែលកើតឆ្នាំឆ្លូវឆ្នាំឆ្លូវគោនាំលៀបឧបរាជិញ្ចឹមជួបតែរឿងល្អល្អក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងដែលលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌ដែលលៀបសំណាងគឺពណ៌សនិងក្រហមលេខដែលលៀបសំណាងគឺលេខ67និងលេខ69សូមខមមិន999យកលៀបសម្បត្តិអភិជនលុយស្ដុកស្ដាំប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំឆ្លើយការរស់នៅប្រចាំថ្ងៃមានទំនាក់ទំនងល្អជាមួយអ្នកចិត្តខាងល្អណាស់ឈ្នះអស់មានសត្រូវការប្រកបរបរប្រចាំថ្ងៃមានគេស្រឡាញ់រាប់អានច្រើនការងារជួញដូរចិត្តឆ្ងាយគឺល្អណាស់ការធ្វើដំណើរទីចិត្តឆ្ងាយគឺមានភាពល្អប្រសើរទាំងទៅទាំងមកមិនថាទីចិត្តឬទីឆ្ងាយបញ្ហាស្នេហាចំណែកឯបញ្ហាស្នេហាកំឡោះក្រមុំគឺលោកអើនឹងគ្នាល្អណាស់បំបែកមិនដាច់ឡើយឆ្នាំខាខ្លាមានបារមីដូចជាមានអំណាចមនុស្សតាមជួយជ្រោមជ្រែងការងារទៅធំឲ្យមានអនាគតមានសម្បត្តិមហាសាលមកលៀបសំណាងគឺមក3ព្រឹកដល់មក6ល្ងាចពណ៌ដែលលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខដែលលៀបសំណាងគឺលេខ72និងលេខ81សូមខមមិន111យកលៀបសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យលុយហូរចោហូរហៀមិនខ្វះចាយឡើយចំពោះអ្នកដែលកើតឆ្នាំខាការរស់នៅប្រចាំថ្ងៃសូមប្រុងប្រយ័ត្នចរាចរណ៍តាមផ្លូវទៅណាមកណាកុំទៅតែឯងការប្រកបការងារប្រចាំថ្ងៃកុំសូវលេះលោះលេបខាយជាមួយអតីតប្រយ័ត្នសុខដីជានិច្ចការធ្វើដំណើរទីចិត្តឆ្ងាយគឺមានសេចក្តីប្រសើរល្អប្រសើរមានសេចក្តីសុខទាំងទៅទាំងមកបញ្ហាស្នេហាចំណែកឯបញ្ហាស្នេហាគឺមានការយកចិត្តផ្លាស់គ្នាល្អណាស់ឆ្នាំថោកទន្សាយមាសសេដ្ឋីចិញ្ចឹមមានប្រាជ្ញាវៀងវៃមានគំនិតភ្លឺថ្លាបើអនាគតវិញខ្លាចជាអ្នកមានទ្រព្យសម្បត្តិមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងដែលលៀបសំណាងគឺម៉ោង7ព្រឹកម៉ោង9យប់ពណ៌ដែលមានលៀបសំណាងគឺពណ៌សនិងទឹកក្រូចលេខដែលលៀបសំណាងគឺលេខ76និងលេខ77សូមខមមិន767យកលៀបសម្បត្តិអភិជននិងលៀបធំចូលផ្ទះមានលុយចូលហូរហៀមិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកើតឆ្នាំថោះការរស់នៅប្រចាំថ្ងៃគឺសូមជួយយកអាសាអ្នកអតីតកុំប្រកាន់មនុស្សអ្នកនឹងមានសំណាងល្អចូលមករកអ្នកជានិច្ចការប្រកបការងារប្រចាំថ្ងៃជំនួយជួយដូររបស់លោកអ្នកពិតជាបានសម្រាប់ជោគជ័យមិនថាជំនួយតូចជំនួយធំការធ្វើដំណើរទីចិត្តឆ្ងាយមិនមានឧបសគ្គអ្វីមករារាំងសូមប្រយ័ត្នជានិច្ចផងដែរបញ្ហាស្នេហាចំណែកឯបញ្ហាស្នេហាកន្លោះក្រមុំប្រសិនបើមិនទាន់ដល់គូទេនឹងមានដំណឹងឆាប់ឆាប់ឆ្នាំរោគព
ោះនិករាជមន្ត្រីចិញ្ចឹមធ្វើការអ្វីតែងតែមានគំនិតជ្រះថ្លាបើប្រាថ្នាអ្វីគឺបានសម្រេចបើការងារទៅធំវិញនោះមានអ្នកគ្រប់គ្រងមានអ្នកទំនុកបម្រុងមកលៀបសម្ណាងគឺម៉ោង6ព្រឹកនិងម៉ោង7ល្ងាចពណ៌ដែលលៀបសម្ណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខដែលលៀបសម្ណាងគឺលេខ33និងលេខ39សូមខមមិន168ដើម្បីយកលៀបសម្បត្តិសំពៅនោះនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានចៃមានលីហូជោហូហៀមិនខ្វះចៃឡើយសម្រាប់អ្នកដែលកើតឆ្នាំរោងការរស់នៅប្រចាំថ្ងៃសូមប្រយ័ត្នប្រយែងវិវាទជាមួយអ្នកជិតខាងដោយប្រការណាមួយការប្រកបការងារប្រចាំថ្ងៃមានគេព្យាបាទឥតឈប់ឡើយសូមប្រុងប្រយ័ត្នជានិច្ចការធ្វើដំណើរទីជិតឆ្ងាយគឺមានភាពល្អប្រសើរទាំងទៅទាំងមកបញ្ហាស្នេហាគឺកំឡោះក្រមុំគឺការជ្រើសរើសគូស្រករពុំសូវល្អទេព្រោះអាចជួបគូកម្មច្រើនជាងគូគប់ឆ្នាំអសញ្ញទេវតាចិញ្ចឹមធ្វើការអ្វីមួយតែងតែមានកម្រិតជ្រះថ្លាបើធ្វើការតិចធំវិញនោះមានអ្នកគ្រប់គ្រងទំនុកបម្រុងគ្រប់បែបយ៉ាងម៉ោងដែលលៀបសម្ណាងគឺម៉ោង4ព្រឹកនិងម៉ោង9យប់ពណ៌ដែលលៀបសម្ណាងគឺពណ៌ខ្មៅនិងសលេខដែលលៀបសម្ណាងគឺលេខ69សូមខមមិនលេខ179ជោគលេខសម្បត្តិសំពៅលោះនិងប្រទានសម្បត្តិមហាសិទ្ធិមានលេខនឹងជ័យមានលុយហូរចូលហូរហៀមិនខ្វះចៃឡើយសម្រាប់អស់លោកអ្នកដែលកើតឆ្នាំស័កការរស់នៅប្រចាំថ្ងៃមិនមានបញ្ហាអ្វីចោលនោះទេការប្រកបការងារប្រចាំថ្ងៃមកមានយកបន្តិចតែលុយចូលហូរហៀច្រើនទៅច្រើនសម្រាប់អ្នករកស៊ីការធ្វើដំណើរទីជិតឆ្ងាយគឺមានភាពល្អប្រសើរទាំងទៅទាំងមកបញ្ហាសុខភាពគឺស្នេហាកំឡោះក្រុមមកកំពុងពេញចិត្តខ្លាំងឆ្នាំមកមីឆ្នាំមកមីសេះនាំលៀបនាំជ័យប្រាថ្នាអ្វីតែតែបានសម្រេចហើយអនាគតខ្លាយជាដាក់ទៀតស្ដុកស្ដប់មានជួសក្នុងខ្ពស់មកដែលលៀបសម្ណាងគឺមក8ព្រឹកដល់មក7យប់ពណ៌ដែលលៀបសម្ណាងគឺពណ៌ប្រផេះនិងពណ៌បៃតងលេខដែលលៀបសម្ណាងគឺលេខ20និងលេខ66សូមខមមិន177សូមខមមិន179ជោគលៀបសម្បត្តិអង្គញានិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀមិនខ្វះចៅឡើយចំពោះអស់លោកអ្នកដែលកើតឆ្នាំនេះការរស់នៅប្រចាំថ្ងៃគឺគុំសូវសេពសាច់ស្រវាក់គឺគុំសូវសាច់សូរ៉ាពេកនៅថ្ងៃនេះប្រសិនជាអ្នកជួយដូរក្រុមស៊ីគឺកាក់កាប់ល្អណាស់សម្រាប់ការងារប្រចាំថ្ងៃនេះការធ្វើដំណើរទីជិតឆ្ងាយគឺមានភាពអបអរសាទាំងទៅទាំងមកបញ្ហាស្នេហាកំឡោះក្រមុំគឺមិនទាន់ឲ្យគូទេសម្រាប់អ្នកឯនៅទំនេរឆ្នាំបុរមេឆ្នាំបុរមេពពែមាសមានបារមីដូចជាប្រាថ្នាអ្វីតែតែបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យមហាសាលម៉ោងដែលលៀបសម្ណាងគឺម៉ោង5ម៉ោង3ព្រឹកដល់ម៉ោង5រសៀលពណ៌ដែលមានលៀបសម្ណាងគឺពណ៌ខៀវនិងបៃតងលេខដែលមានលៀបសម្ណាងគឺលេខ20និងលេខ66សូមខមមិន189យកលៀបសម្បត្តិទេវតានិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយហូរចូលហូរហៀមិនខ្វះចៃឡើយសម្រាប់ចំពោះលោកអ្នកដែលកើតឆ្នាំមកម៉ែការរស់នៅប្រចាំថ្ងៃសូមប្រយ័ត្នពីសម្ដីប្រយ័ត្នមានវិវាទជាមួយអ្នកចិត្តខាងដោយប្រការណាមួយការប្រកបរបរប្រចាំថ្ងៃមានគេតាមជាបាក់នៅនីជាដើមអេចអូចសូមប្រុងប្រយ័ត្នជានិច្ចការធ្វើដំណើរទីជិតឆ្ងាយគឺមានភាពល្អប្រសើរទាំងទៅទាំងមកបញ្ហាស្នេហាគឺកំឡោះក្រមុំមានភាពរកាំរកាសគ្នាបន្តិចសូមស្នងសម្ដីផងឆ្នាំវកស្វាអុកញ៉ាចិញ្ចឹមនាំលៀបចិញ្ចឹមនាំលៀបជ័យប្រាថ្នាអ្វីបានសម្រេចអនាគតខ្លាយជាអ្នកមានទ្រព្យមហាសាលនិងយុសៈគង់ពោះម៉ោងដែលលៀបសម្ណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌ដែលលៀបសម្ណាងគឺពណ៌លឿងនិងពណ៌ខៀវលេខដែលលៀបសម្ណាងគឺលេខ27និងលេខ67សូមខមមិន222យកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀមិនខ្វះចៃឡើយចំពោះអស់លោកអ្នកដែលកើតឆ្នាំវកការរស់នៅប្រចាំថ្ងៃមានសុភមង្គលនិងសេចក្តីសុខណាស់ការប្រកប
ការងារប្រចាំថ្ងៃកាក់កោលល្អណាស់លុយចូលជួយច្រើនធ្វើការងារឲ្យបានសម្រាប់ការធ្វើដំណើរទៅចិត្តទីចិត្តជីឆ្ងាយមានភាពអបអរសាទាំងទៅទាំងមកមិនថាដំណើរកំសាន្តឬការងារឡើយបញ្ហាស្នេហាចំណែកឯបញ្ហាស្នេហាកំឡោះក្របុំគឺមានការយកចិត្តល្អគ្នាណាស់ឆ្នាំរកាមន្តាបោះចិញ្ចឹមនាំលៀបចិញ្ចឹមនាំលៀបចៃប្រាថ្នាឲ្យបានសម្រាប់អនាគតខ្លះជាអ្នកមានទ្រព្យហាសានិងយុស័កពងខ្ពស់ម៉ោងដែលលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង12យប់ពណ៌ដែលលៀបសំណាងគឺពណ៌ lavender និងផ្កាឈូកលេខដែលលៀបសំណាងគឺលេខ57និងលេខ77សូមខមមិន333យកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលីហុយចោហូហៀមិនខ្វះចាយឡើយសម្រាប់អស់លោកអ្នកដែលកាច់ឆ្នាំរកាការរស់នៅប្រចាំថ្ងៃសូមប្រយ័ត្ននឹងការផ្សាយផ្សាជាមួយអ្នកអតីតការប្រកបការងារប្រចាំថ្ងៃសូមកុំលេងល្បែងស៊ីសងដាក់លុយច្រើនពេកការធ្វើដំណើរទីចិត្តឆ្ងាយគឺមានភាពអបអរសាទរទាំងទៅទាំងមកបញ្ហាស្នេហាកំឡោះក្រមុំគឺការជឿរគូសកលពុំសូវល្អទេសម្រាប់ថ្ងៃនេះឆ្នាំចរស៊ូណូសិទ្ធិចិញ្ចឹមនាំលៀបចិញ្ចឹមនាំលៀបចៃប្រាថ្នាឲ្យបានសម្រេចអនាគតខ្លះជាអ្នកមានទ្រព្យហាសានិងយុស័កពុំខ្ពស់ម៉ោងដែលលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌ដែលលៀបសំណាងគឺពណ៌ស៊ីជម្ពូនិងពណ៌សលេខដែលលៀបសំណាងគឺលេខ59និងលេខ99សូមខមមិន555យកលៀបសម្បត្តិទេវតាទ្រព្យនិងសម្បត្តិអុកញ៉ាមានលៀបមានជ័យមានលុយហូរចោហូរហៀមិនខ្វះចាយឡើយសម្រាប់តែអ្នកដែលកាច់ឆ្នាំចរការរស់នៅប្រចាំថ្ងៃមានសុភមង្គលល្អណាស់ការប្រកបរបរប្រចាំថ្ងៃមានគេស្រឡាញ់រាប់ច្រើនការធ្វើដំណើរទីចិត្តឆ្ងាយគឺមានភាពអបអរសាទរទាំងទៅទាំងមកបញ្ហាស្នេហាចំណែកឯបញ្ហាស្នេហាកំឡោះក្រមុំការជ្រើសរើសគូស្រករគឺល្អខ្លាំងណាស់ដល់ថ្ងៃសៅរ៍នេះឆ្នាំគុលជ្រូកអ្នកមានចិញ្ចឹមនាំលៀបចិញ្ចឹមនាំលៀបមានជ័យប្រាថ្នាអ្វីបានសម្រេចអនាគតខ្លះជាអ្នកមានទ្រព្យមហាសាលម៉ោងដែលលៀបសំណាងគឺម៉ោង8ព្រឹកម៉ោង10យប់ពណ៌ដែលលៀបសំណាងគឺពណ៌លឿងនិងពណ៌មាសលេខដែលលៀបសំណាងគឺលេខ39និងលេខ36សូមខមមិន666យកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយហូរចោហូរហៀមិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកើតឆ្នាំគុលការរស់នៅប្រចាំថ្ងៃមិនមានបញ្ហាអ្វីចោលនោះទេការប្រកបការងារប្រចាំថ្ងៃអ្នកនឹងបានធូរស្បើយក្នុងថ្ងៃនេះបន្ទាប់ពីអ្នកនឿយហត់មួយសប្តាហ៍កន្លងផុតទៅការធ្វើដំណើរទីចិត្តឆ្ងាយគឺមានសុវត្ថិភាពទាំងទៅទាំងមកបញ្ហាស្នេហាគឺកំឡោះក្រុមហ៊ុនមានភាពអាយល្ហែមគ្នានឹងគ្នាខ្លាំងណាស់បាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះបានដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរកកំហុសឆ្គងដែលកើតមានដោយអចេតនាក្នុងពាក្យអត្ថាធិប្បាយសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកនេះសូមអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ឲ្យជួបតែសុភមង្គលនិងសំណាងល្អជានិច្ចសូម Comment សាធុនិងធ្វើការ Share ចែកមួយដើម្បីទទួលបានលាភសំណាងទាំងអស់នេះខណៈពេលនេះខ្ញុំបាទ Seven TVKH សូមអរគុណនិងសូមជម្រាបលា